ពោសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសគណៈពេលនេះអាត្មាភាពលួនសុវត្ថិកំពុងមានវត្តមានជួបជាមួយនឹងញោមស្រីហើយនឹងកុមារីដែលត្រូវជាភរិយាហើយក៏ត្រូវជាកូនស្រីរបស់លោកអីផុនយុទ្ធអញ្ចឹងហ៎ចាផុនយុទ្ធរបស់លោកផុនយុទ្ធដែលជាជនពិការហើយប្រពន្ធគាត់ក៏ពិការដែរអត់តែកូនទេអត់ពិការក៏ប៉ុន្តែទាំងប្តីទាំងប្រពន្ធហ្នឹងពិការដូចគ្នាហើយលោកផុនយុទ្ធក៏កំពុងជួបពន្ធនាគារខេត្តសៀមរាបក៏ហើយមិនដឹងថាមានតោក្បត់ជាតិឬក៏តោស្អីក៏យើងមិនដឹងដែរចាំជួបញោមស្រីដែលជាភរិយាទៅដឹងថាប្តីគាត់មានតោស្អីខ្លះដែលរងទុកជាប់គុកនៅក្នុងពន្ធនាគារខេត្តសៀមរាបប៉ុន្តែគាត់ជាជនពិការច្រើនតោហើយដោយឡែកអង្គខ្ញុំប្រកាសអាត្មាភាពលូនសុវត្ថិក៏បានដឹកនាំពើមយកនៅសទ្ធាជ្រះថ្លាជាថវិកាមនុស្សធម៌ខ្មែរជួយខ្មែរជាហូហែគឺតែងតែបានទទួលការឧបត្ថម្ភគ្រប់គ្រងការចូលបន់ការរួមចំណាយចែករំលែកពញ្ញាញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសក្នុងកិច្ចការមនុស្សធម៌ខ្មែរជួយខ្មែរដល់ជនក្រីក្រជនរងគ្រោះច្រើនពោកុមារាកុមារីស្ត្រីកូនខ្ចីឬក៏ស្ត្រីមេម៉ាយអ្នកដែលក្រីក្រសពគ្រប់ប្រការហើយក្នុងនោះកិច្ចការកសាងកុដិសាលាព្រះវិហារផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនវត្តអារាមផ្សេងៗក៏យើងបានធ្វើក៏ប៉ុន្តែអ្វីដែលយើងគូតែធ្វើផងដែរគឺខ្មែរជួយខ្មែរការពារជាតិសាសនាទឹកដីព្រៃប្រក្សាមនុស្សសត្វក្តីណាដើម្បីឲ្យមានសិទ្ធិសេរីរស់នៅមានសុខសន្តិភាពទាំងអស់គ្នារស់ទាំងអស់គ្នាសុខទាំងអស់គ្នាច្រើនតោះអញ្ចឹងថ្ងៃនេះគឺ24ធ្នូ2019ថ្មបាននាំមកជួននៅសទ្ធាជ្រះថ្លារបស់ញោមឧបាសកលោប៊ុនលេងញោមឧបាសកលោប៊ុនលេងញោមឧបាសិកាអៀបឆៃគីមបងញោមឧបាសិកាអៀបឆៃគីមព្រមទាំងកូនចៅរស់នៅទីក្រុងសាន់តាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលមានសទ្ធាជ្រះថ្លាបានបរិច្ចាគនៅថវិកាចំនួន100ដុល្លារក្នុងការផ្តល់ជួយដល់ជនពិការច្រើនពោជនក្រីក្រជនរងគ្រោះជនពិការចឹងអរគុណញោមឧបាសកលោប៊ុនលេងញោមឧបាសិកាអៀបឆៃគីមដែលបានផ្តល់ថវិកា100ដុល្លារនេះតាមរយៈញោមស្រីសុកលេងតាមរយៈញោមស្រីសុកលេងនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកច្រើនពោហើយថវិកា100ដុល្លារទៀត
ជាសធាជ្រះថ្លារបស់បងស្រីសួនសុភាពបងស្រីសួនសុភាពនៅទីក្រុងសេអាថលរដ្ឋវ៉ាសិនតោនស្តេតសហរដ្ឋអាមេរិកបូដែលបងស្រីសួនសុភាពមិនភ្លេចអំពីទឹកដីប្រៃប្រក្សាមាតុភូមិកំណើតដែលបានផ្ដល់ឲ្យកើតជាខ្មែរហើយជាហូហែបងស្រីសួនសុភាពតែងតែមានចិត្តអាណិតមេត្តាដល់មនុស្សសត្វក្តីណាជាពិសេសជាតិខេមរាដែលក្រីក្ររងគ្រោះផ្សេងផ្សេងអញ្ចឹងបងស្រីសួនសុភាពនិងស្វាមីព្រមទាំងបុត្រណាហើយមានសទ្ធាជ្រះថ្លាជាច្រើនផ្នែកច្រើនពោក្នុងនោះគឺ100ដុល្លារគឺបែងចែកជូនដល់លោកគ្រូសាលោកផុនយុទ្ធនេះគឺញោមស្រីគ្រូសាលោកផុនយុទ្ធហើយ100ដុល្លារទៀតនឹងផ្ញើទៅប្រកេននឹងជូនមិនមែនប្រកេនទេគឺជូនលោកហនសុផាននីលោកហនសុផាននីអតីតជាប្រសងក៏ប៉ុន្តែលោកត្រូវបានគេចាប់បកស្បងចាប់សឹកបញ្ចូលគុករងទុកក្នុងពន្ធនាគារប្រមាណជា2ឆ្នាំបើចឹងទៅដោយសារលោកល្ពើដៃទៅលេងកំភ្លើងជួបងកំភ្លើងបាញ់ទឹកហ្នឹងហើយនៅខេត្តបាត់ដំបងហ្នឹងប៉ុន្តែឥឡូវចេញពីពន្ធនាគារហើយចឹង100ដុល្លារទៀតជូនលោកហនសុផាននីឬក៏អន្តិតហនសុផាននីអាត្មាមិនបានចាយផ្ទាល់ទេគឺនឹងផ្ញើតាមវិញបងនឹងផ្ញើតាមវិញជូនទៅគាត់ឬក៏ជូនទៅម្ដាយអន្តិតបងហើយមួយផ្នែកទៀតគឺជូនលោកនៅខេត្តកពតដែលគាត់ទៅស្ទូងស្រែក្នុងស្រូវហើយត្រូវបានគេចាប់គេចងគេចោតពីតោក្បត់ជាតិអីផ្សេងផ្សេងចឹងដែរណាចរានពោហើយក៏ចូលគុកអញ្ចឹងទៅចរានពោកំពុងដល់ស្ទុងស្រូវក៏ជាប់ចោតពីបត់ក្បត់ជាតិអង្គេដែរអញ្ចឹងទៅព្រោះអញ្ចឹង100ដុល្លារជូនដល់ខ្មែរយើងដែលនៅខេត្តកពតអាក៏នឹងផ្ញើទៅជូនដែរមិនបានទៅផ្ទាល់ទេព្រោះឆ្ងាយចរានពោនៅខេត្តកពតឯណោះហើយ400ដុល្លារទៀតគឺបងសូនសុភាពមានសទ្ធាជ្រះថ្លាជួយដល់គ្រួសារទាំង4ដែលក្រីក្រហើយរងគ្រោះដោយរន្ទះបាញ់ស្លាប់សមាជិកគ្រួសារពលនៅតំបន់អរ៉ែងពលនៅអរ៉ែងខេត្តកោះកុងចរន្តោ4គ្រួសារគឺក្នុងមួយគ្រួសារ100ដុល្លារមួយគ្រួសារ100ដុល្លារសរុបទៅគឺ400ដុល្លារជាសទ្ធាជ្រះថ្លារបស់បងស្រីស៊ូនសុភាពនឹងគ្រូសាណាពីសេអាថុលវ៉ាសិនតោនស្តេតសហរដ្ឋអាមេរិកហើយការជួយទៅគ្រូសាទាំង4ដែលក្រីក្ររងគ្រោះដោយគ្រាប់រន្ទះបាញ់ស្លាប់សមាជិកគ្រូសាកាលពីប្រមាណឆ្នាំមុននោះគឺថ្មក៏ប្រហែលជានឹងអាចយកទៅជូនផ្ទាល់ដោយសារតំបន់អរ៉ែងគឺជាតំបន់ដែលប្រៃណាទេប្រៃធម្មជាតិដែលញោមញាតបានដឹងហើយគឺប្រជាពលរដ្ឋបានទាមទារតវ៉ាការពារប្រៃប្រឹក្សាទាំងអស់នោះមិនឲ្យមានការធ្វើជាទំនប់ណាវេរីអកេសនី
រហូតដល់បានជោគជ័យក៏ប៉ុន្តែអ្នកដែលចូលរួមយ៉ាងសកម្មគឺលោកអាឡិចដែលជាជនជាតិអ៊ីស្ប៉ាញត្រូវបានបណ្ដេញចេញពីប្រទេសកម្ពុជាក៏ព្រោះតែការពារប្រៃរ៉ៃនោះដែរហើយដល់ប្រជាពលរដ្ឋសហគមន៍ជនជាតិដើមភាគតិចជូងនៅតំបន់អរ៉ៃទៀងប្រសង់ទៀងពលរដ្ឋខ្មែរណាខ្មែរជូងដែលខំការពារប្រៃរ៉ៃនោះគឺមាន4គ្រួសារត្រូវស្លាប់សមាជិកគ្រួសារ4នាក់ហើយដោយរន្ទះបាញ់គឺមានស្លាប់គោស្លាប់អីផងទៅព្រោះធម្មតាជាគ្រោះមហន្តរាយធម្មជាតិយោងទៀតរន្ទះគឺវាអាចបាញ់គ្រប់ពេលក្នុងរដូវភ្លៀងផ្គរអញ្ចឹងកាលណាវាបាញ់ប៉ះកន្លែងណាគឺវាត្រូវកន្លែងហ្នឹងហើយច្រើនពោមិនអាចថាកិច្ចផតទេព្រោះនេះជាគ្រោះមហន្តរាយធម្មជាតិអញ្ចឹងហើយបានយើងត្រូវចូលរួមថែរក្សាការពារសម្បត្តិធនធានធម្មជាតិកុំឲ្យវារងគ្រោះមហន្តរាយតែកាលណាយើងបំផ្លាញធម្មជាតិធម្មជាតិនឹងអាចបំផ្លាញយើងវិញអញ្ចឹងក៏អាត្មាប្រហែលជានឹងយកបច្ច័យថាវិការសប្បុរសធម៌របស់បងស្រីស៊ូនសុភាពទៅជូនណាគ្រួសារទាំង4នោះនៅតំបន់អរ៉ែងហើយចំណាយផ្សេងផ្សេងទៀត2លាក់ដែលអាត្មាបានរៀបរាប់ខាងដើមគឺផ្ញើតាមក្រុមហ៊ុនវេលុយបងផ្ញើតាមក្រុមហ៊ុនវេលុយទៅឲ្យតែចំណាយញោមស្រីដែលជាភរិយាលោកផុនហ៊ុនយុទ្ធណាលោកហ៊ុនយុទ្ធដែលជាជនពិការកំពុងជាប់ពន្ធនាគារខាតស៊ីមរៀបហើយនឹងកូនស្រីញោមឃើញនេះឈ្មោះអីមើសុស្ដីសុស្ដីអូសុស្ដីហេឡូហេឡូសុស្ដីចេះអត់ចេះយាយអត់ចេះអញ្ចឹងអានេះយើងជូនកាត់ផ្ទាល់ដោយសារកាត់នៅស៊ីមរៀបដែរអញ្ចឹងអាត្មានៅស៊ីមរៀបដែរវាជាប់វាចិត្តគ្នាវាជាប់គ្នាអញ្ចឹងអាត្មាចេះតើមកយកមកជូនផ្ទាល់ហើយដល់នៅឆ្ងាយឆ្ងាយពេលខ្លះយើងធ្វើដំណើរឆ្ងាយពេកក៏ពិបាកនឹងយកថវិកាទៅច្រើនពោអញ្ចឹងក៏ត្រូវផ្ញើទៅឲ្យអញ្ចឹងទៅមកផ្នែកទេតបងស្រីស៊ូនសុភាពចូលបនកសាងផ្ទះខ្មែរជួយខ្មែរ100ពោសម្រាប់ជូនអ្នកក្រីក្រហើយនឹងជូនលោកយាយចាស់ជរាដែលមានចៅដល់រើសអេតចាយណាអេតចាយដើម្បីបាយហូបនឹងហើយដើម្បីកាពីច្រើនពោនៅភូមិតរៀមចំនួន100ហើយនឹងជូនដល់គ្រួសារញោមប្រុសញោមស្រីរបស់កូននេនវត្តស្លែងនៅភូមិតរៀមណាលោកថេតនោះចំនួន100ច្រើនពោហើយក៏ដូចជាមានកសាង100ដែរកសាងកុដិសាលា100ដុល្លារដែរហើយនៅប្រកេនបច្ច័យ4ថ្មាភៀបលូនសវ៉ាតនោះក៏មកចំនួនផងដែរហើយអរគុណជាហោហែដល់បងស្រីស៊ូនសុភាពនិងញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរនៅរោងកាត់ដេរនៅហាងកាត់ដេរសុកហុងផងដែរព្រោះដែលបានបម្រើការងារនៅហាងកាត់ដេរសុកហុងហើយទីក្រុងសេអថលវ៉ាសិនតោនស្ទេតដែលជានិច្ចកាលគឺតែងតែបានធ្វើបន់ធ្វើទៀនធ្វើបន់ធ្វើទៀនក្នុងប្រពុទ្ធសាសនាហើយតែងតែផ្ញើថាវិការមកកាន់អាថ្មភាពដើម្បីនឹងចាត់ចែងបែងចែកជាចំណែកមួយចំនួនជូនដល់អ្នកក្រីក្រអ្នករងគ្រោះដូចក្នុងឱកាសនេះអញ្ចឹងច្រើនពោ
ចឹងញោមនេះជាថវិកា200ដុល្លារបានពេញញោមប្រុសលោបុនលេងញោមអេបឆៃគីមនៅសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកតាមរយៈញោមសុកលេង100ហើយនឹងបានពីបងស្រីស៊ូនសុភាពីសេអថលពូវ៉ាសន្តោនស្តេតសហរដ្ឋអាមេរិក100អញ្ចឹងអាថ្មភាពសូមសម្ដែងថ្លែងអំណរអគុណជូនបុនជូនកុសលបានដល់ញោមជាម្ចាស់ទានប្រធានបុនណាខ្មែរជួយខ្មែរសូមបានសុខចម្រើនជាហូរហែដោយពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគ្លៀងគ្លៀនឡើយសូមអនុមោទនាហើយការធ្វើបុនណាការចែករំលែកនិងការជួយខ្មែរក្នុងឱកាសនេះគឺជាការធ្វើបុនសង្គហធរទេចរន្តពោគឺប្រពុតលោកទ្រង់ត្រាសម្ដែងចែងតបមកថាការធ្វើបុនជួយមនុស្សធ្វើបុនសង្គ្រោះមនុស្សណាឬក៏ការធ្វើទានណាសពគ្រប់ប្រការដូចញោមញាតឃើញនេះគឺជាការធ្វើទានណាទានណាងតេតតោហោតេគឺការឲ្យទាននឹងគឺនាំមកនៅសេចក្តីសុខសុខោបញ្ញសៈអុជយោការសន្សំបុណ្យជាហេតុនាំមកនៅសេចក្តីសុខចឹងទៅច្រើនពោឲ្យមិនមានពាក្យពន់នឹងរឿងអ្វីផ្សេងទេគឺយើងជួយគាត់នេះគឺសង្គ្រោះក្នុងនាមជាស្ត្រីជាម្ដាយជាភរិយាហើយក៏ជាជនរួមជាតិខ្មែរហើយគាត់ជាជនពិការទេចឹងត្រូវការជីវភាពគ្រួសារផងត្រូវការចិញ្ចឹមកូនផងហើយចំណាយប្តីគឺរងតុកជាប់គុកក្នុងពន្ធនាគារខេត្តស៊ីមរៀបគឺជាជនពិការនៅតែលើអទេសក៏ប៉ុន្តែលើថាជាប់ចោតអីមិនដឹងចាំសួរគាត់ព្រោះអញ្ចឹងយើងជួយនេះគឺមិនមែនជួយក្នុងន័យដើម្បីធ្វើបាបណាទេគឺជួយក្នុងន័យធ្វើបុណ្យច្រើនពោគឺអត់មានយកទោសមកជូនគាត់យកបាបមកជូនគាត់យកអ្វីដែលជាអំពើអាក្រក់មកជូនគាត់គឺអត់មានទេមានតែយកអំពើល្អព្រោះថាវិការទាំងអស់នេះគឺបានមកដោយធម៌កើតឡើងដោយធម៌គឺជាទៀមសិលភាវនីញាតិញោមក៏មិនជាប់ពាក្យពន់ទៅនឹងស្អីបាត់អក្រិតណាបាត់ក្បត់ជាតិក្បត់សាសនាទឹកដីប្រៃប្រសាគឺមិនមានទេច្រើនពោគឺការឲ្យទៀនការធ្វើទៀនតែប៉ុណ្ណឹងដូច្នេះសូមអរគុណណាស់ញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងឡាយជាពិសេសបងស្រីស៊ូនសុភាពឧបាសកលោបុណ្យលេងឧបាសិកាអេបឆៃគីមដែលជានិច្ចកាលតែងតែបានធ្វើបុណ្យខ្មែរជួយខ្មែរកសាងកុដិសាលាព្រះវិហារផ្លូវថ្នល់ម្ដងទឹកស្រះមន្ទីរពេទ្យសាលារៀនពោដាំដើមឈើជាមនុស្សសពគ្រប់ប្រការដោះលែងសត្វក្ដីណាក៏យមបានជួយដែរហើយខ្មែរជួយខ្មែរចែកទានជាមនុស្សសទ្ធាដូចចឹងជនក្រីក្រជនរងគ្រោះសពគ្រប់ប្រការគឺក្នុងន័យថាដើម្បីសន្សំបុណ្យតាម3បានបុណ្យបានកសលបានជាប្រយោជន៍បានជាសេចក្តីសុខបានសេចក្តីចម្រើនប៉ុណ្ណឹងព្រោះឲ្យបងស្រីស៊ូនសុភាពថាវិការរបស់បងក៏ជាច្រើនផ្នែកដែរព្រោះផ្ញើមកខ្មែរតាមរយៈក្មួយណាចំនួន500ដុល្លារកាលពីម្សិលមិញខ្មែរបានទទួល
អញ្ចឹងចាត់ចែងគឺច្រើនផ្នែកណាដោយថ្មរាយរាប់រៀបរាប់ឲ្យមានទៅទឹកហនសុផាន់នី100ទៅម្នាក់នៅខេត្តកពត100ទៅខេត្តកោះកង400ពោទៅតំបន់អរ៉ៃនោះ400គឺសម្រាប់ជួយដល់គ្រួសារដែលជារោងគ្រោះព្រោះផ្ទះបាញ់ស្លាប់សមាជិកគ្រួសារហើយក្រៅពីនោះកសាងកុដិសាលានៅវត្តស្លែងកសាងផ្ទះខ្មែរជួយខ្មែរដល់បងប្រុសអាត្មាភាពលួនសុវត្ថិហើយនឹងផ្ដល់ជំនួយជួយដល់លោកយាយចាស់ជរាដែលមានចៅកំព្រីកំព្រាដល់រើសអេតចាយចិញ្ចឹមឆ្នាំងបាយណាហើយនឹងជួយដល់ញោមប្រុសញោមស្រីរបស់កូនណែនវត្តស្លែងគឺលោកថេតផងដែរអញ្ចឹងថាវិការអាត្មាប្រគល់ជូនហើយអញ្ចឹងអរគុណណាស់ញោមសូមបានមានបានផលកសលផលបុណ្យបានសុខបានចម្រើនហើយញោមមកជូនពរដល់ម្ចាស់ទានប្រធានបុណ្យទេបងជុំអើយសូមអរគុណបងស្រីទាំងអស់ទៅរស់ទីមានបានសូមថាអរគុណស្រានរស់ជាតិល្អហើយនិយាយអត់សូវច្បាស់ហីមិនញោមអត់សូវចេះនិយាយអត់សូវចេះនិយាយចាហើយរាល់ថ្ងៃក្នុងគ្រួសារពិបាកមិនខ្លះក្រោយទៅប្តីជួបគុំទៀតមានបញ្ហាថាជួបបាក់ថាហុកចុកហើយខ្លាចទៀហើយណាមួយកូនរៀនអង់គ្លេសណាមួយគាត់មានបញ្ហាគាត់ជប់គុកថាគាត់ជប់គុកយោបាយថាបាត់ញុំញុំលើអើងអញ្ចឹងញួរញងឲ្យប្រផិតបាត់អក្រិតអីចឹងទៅហីចាចាបងភិកចានតែបាត់ចឹងហីចាហើយណាមួយញុំវារួលក់ដោវាដាច់ទីទួយអត់ទៅដាច់ណានៅពេលនោះអីរងឲ្យរោស៊ីខ្ញុំលក់សាវរីបាក់ដីខ្ញុំលក់កងដៃកងដៃចាកងដៃនឹងបានពីណាមកយើងធ្វើខ្លួនឯងខ្លះយើងតែងពីគេខ្លះវត្ថុអនុសាវរីចាលក់នៅហាងឬក៏លក់តាមហាងគេលក់តាមហាងតែបដីខ្ញុំគាត់នៅគាត់លក់លើដាក់លើអតិថិជនតែខ្ញុំលក់តាមហាងពីអ្នកកូនដាក់លើអតិថិជនដើរលក់ចាហើយចុះបដីខ្ញុំជាប់ពន្ធនាគាររហូតមកដល់ពេលនេះតើសុខទុក្ខរបស់គាត់យ៉ាងម៉េចហើយរួមទៅពីតាំងនេះតើ5ខែនៅគាត់មានបញ្ហាគាត់រៀងក្តៅហើយគាត់លាក់ពពាហើយរួមទៅហើយគាត់ឡើងកទូទូមកអញ្ចឹងហើយខ្ញុំគាត់ចង់សូមឲ្យជួយគាត់បានដោះឡើងគាត់ក្រៅភូមិទៅមើលងឿគាត់អញ្ចឹងហើយនៅថ្ងៃទី26ដឹងគេឲ្យជូនតឡាកឡាងកឡាការ26នេះហ៎ចា26ខែធ្នូ2019ហ្នឹងគេហៅឡើងតឡាការខេត្តសៀមរាបហ៎ចាចាហើយញោមសង្ឃឹមថាគ្រូសាញោមលោកផុនយុទ្ធនឹងអាចគេដោះលែងនេះញោមអត់ទាំងអត់ដឹងផងបងថាខ្ញុំអត់ទាំងដឹងថាគេដោះលែងហើយអត់ខ្ញុំអត់ទាំងដឹងណាខ្ញុំចុះកាត់ទោសកន្លងមកតឡាកាគេបានចេញដីកាសម្រេចចោតប្រកាន់គាត់មានទោសហើយឬនៅឬក៏គាត់ចាប់ទៅដាក់គុកដោយមិនមានទោសរងគាត់ក៏ចាប់មានទោសហើយនៅគាត់ចាប់ទៅមានទោសតែថាគាត់បបាត់ញុះញោមលើអាងឲ្យចេះប្រមាថតែប៉ុណ្ណឹងមិនដឹងតែប៉ុណ្ណឹងទេហើយគេគាត់ដាក់គុកគាត់18ខែអូអញ្ចឹងគេសម្រេចក្តីសម្រេចសាលសាលក្រមសម្រាប់ក្តីដាក់កោកត8ខែចាពីបាត់ញុះញួងចាមកបាត់ញុះញួងឥឡូវបានប្រមាណខែហើយ5ខែបាន5ខែចាហើយឥឡូវគេហៅឡើងសាវនាកាម្ដងទៀតឡើងហៅឡើងកាម្ដងទៀតចាអូអញ្ចឹងហើយញុះញួងមិនគាត់បានញុះញួងអីខ្លះពីរួមខ្ញុំវាអត់ស្ដឹងណាស់ព្រោះគេថាគេបាត់ទៅញុះញុំហើយលើអើងជេរប្រមាណអញ្ចឹងគាត់ជេរផ្ទាល់មាត់ឬក៏គាត់ប្រើ Facebook
យរងគាត់ចេតថាគាត់ឡាយវីដេអូអញ្ចឹងឡាយអូគាត់ផ្សាយផ្សាយឡាយវីដេអូឡាយវីដេអូចាហើយគាត់និយាយមិនខ្លះបានជាគេថាញួរញួងខ្ញុំអត់សូវដឹងណាខ្ញុំវាចាខ្ញុំអត់សូវដឹងរឿងគាត់អត់មែនជាប់តោសក្បត់ជាតិក្បត់អីគេទេហីជាប់ញួរញួងវិញណាយ៉ាជាប់ក្បត់ជាតិថាក្បត់ជាតិទាំងទាំងខ្ញុំសូវដឹងណាព្រោះខ្ញុំវារឿងតើគាត់នឹងគេអត់ឲ្យខ្ញុំចូលដឹងណាគេឲ្យខ្ញុំចាអញ្ចឹងញោមជាប្រពន្ធហើយអត់សូវដឹងណាអញ្ចឹងវាយើងក៏មិនដឹងថាយ៉ាងម៉េចដែរព្រោះប្រកបជាជនពិការបើថាគាត់ទៅញុះញង់ឲ្យប្រព្រឹត្តបទអក្រက်ទៅលួចទៅប្លន់ទៅកាប់ទៅសម្លាប់គេក៏មិនដឹងថាគាត់ធ្វើមិនកើតព្រោះគាត់ពិការគាត់ពិការចឹងចាហើយគាត់មានធ្វើអីកើតព្រោះបានតែមាត់និយាយលេងគាត់មាត់និយាយលេងហ្នឹងហើយគាត់នេះនឹងគាត់ឡាយទៅនិយាយលេងសោះគាត់ចាប់គាត់ដែរថាគាត់បាក់ពួកទៅថាបាក់ពួកជើជួសជាតិចឹងអូចាអញ្ចឹងវាបើយើងនិយាយពីសិទ្ធបញ្ចេញមតិច្រើនពោសិទ្ធសំដាយមតិសិទ្ធបញ្ចេញមតិខ្មែរយើងគឺវាមានច្បាប់ពោមានច្បាប់សិទ្ធសេរីភាពបញ្ចេញមតិចាបើយើងនិយាយពីពាក្យថាបញ្ចេញមតិគឺខ្មែរយើងវាមានច្បាប់ណារដ្ឋធម្មនុញ្ញក្តីច្បាប់អង្គការសិទ្ធិមនុស្សច្បាប់អង្គការសហប្រជាជាតិក្តីគឺគេចែងយ៉ាងច្បាស់ថាប្រទេសកម្ពុជាយើងគឺជាប្រទេសរបបប្រជាធិបតេយ្យសេរីពហុបកហើយគោរពសិទ្ធិមនុស្សដូច្នេះសិទ្ធិជាមូលដ្ឋានរបស់មនុស្សគឺសិទ្ធិនយោស្ដីនឹងឯងយល់មកបើគាត់និយាយស្ដីបញ្ចេញមតិដើម្បីស្ថាបនាសង្គមជាតិមួយទាំងអស់គ្នាហើយបែរជាមានជាប់ចោតពលអញ្ចឹងអាត្មាក៏មិនដឹងនិយាយថាម៉េចដែរព្រោះគាត់ជាជនពិការមួយរោគជួយតែខ្លួនឯងមិនរួចផងហើយផងហើយគាត់ចោតគាត់នេះញុយគាត់ចឹងទេញុយញងឯណាហើយគាត់ធ្វើអីកើតបើគាត់វិការលើលើអតីតធ្វើអីកើតគេកើតផងហើយគាត់ទៅចាប់គាត់ដែរខ្ញុំស្ងល់ហើយបើបានតែគាត់ឡាយយាយតាមទៅសួរសັບឡាយសោះហ្នឹងហើយហ្នឹងគាត់ចាប់គាត់ចេញមតិសិតនិយាយស្ដីសិតមកចេញមតិដូចយើងដូចយើងកំពុងនិយាយអញ្ចឹងហ្នឹងហើយយើងកំពុងនិយាយនោះវាមានមាត់សម្រាប់និយាយអញ្ចឹងហ្នឹងហើយហើយបើមានមាត់ឲ្យมันឲ្យនិយាយអាហ្នឹងមិនហៅថាបិទសិតគេនិយាយมันឲ្យគេនិយាយអូបើมันឲ្យនិយាយតែកុំនិយាយទាំងអស់គ្នាចាអាយើងក៏កុំនិយាយអាគេក៏កុំនិយាយអត់ដេមឺតទាំងអស់គ្នាតែអានេះមានន័យស្អីអញ្ចឹងបើយើងនិយាយបានគេនិយាយមិនបានអាហ្នឹងវាអត់សមស្របទេអញ្ចឹងឯងញោមតាមច្បាប់ពុទ្ធសាសនាក៏ដោយចុះកូននេះយុប៉ុន្មានកូនខ្ញុំយុ5ឆ្នាំ5ឆ្នាំចាំបានចូលរៀននៅចូលរៀននៅពេលចូលរៀនអង់គ្លេសផងហើយពេលប្រឹកផងអក្សរខ្មែរផងហើយរៀនឆ្លាតទេឆ្លាតទៅចេះអត់ទៅវាចេះសេះទាំងអស់ចេះតែវាអត់ទាន់មើលរួចចាវានឹងប៉ាវាដែរអូនតូចឯណាប៉ាប៉ាតាណាគឺហ៎ទៅមើលហ៎ទៅទៅប៉ាតាណាប៉ាតាណានិយាយបាប់ពូថាបើទៅទៅប៉ាឈឺមកប៉ាឈឺប៉ាឈឺនៅណាប៉ាឈឺនៅណាហ៎ប៉ាឈឺនៅណាប៉ាឈឺនៅណាទៅប៉ាឈឺនៅណាអត់ដែរមានដែរតលេងប៉ាអត់ប៉ានៅណាកុកតាមនៅកុកប៉ាមិនបានទៅនៅកុកតែដឹងដែរដឹងដែរហើយនឹកប៉ាអត់ណាក់ត
ចង់ឲ្យប៉ាមកវិញហើយចង់ឲ្យប៉ាចង់ឲ្យប៉ាចេញពីគុកមកជួបជួបកូនអត់ហើយចង់ឲ្យប៉ាមកនៅជុំម្ដាយជុំអូនអត់ចង់ចង់អហើយហើយរងាយទៅរៀនអត់ទៅរៀនអីពីអង់គ្លេសនឹងរៀននេះរៀនភាសាខ្មែរអឺបងទេភាសាខ្មែរទេអូអញ្ចឹងកូនខ្មែរបានរៀនភាសាខ្មែរដែររៀនអង់គ្លេសអញ្ចឹងអីឲ្យចុះទៅសាលានឹងរៀនតអង់គ្លេសចុះរៀនខ្មែរអីចុះពីអង់គ្លេសហើយរៀនអឺដឹងដែររៀនអង់គ្លេសហើយរៀនអត់ដឹងដែរអូចប់ហើយយុ5ឆ្នាំមើលចេះអង់គ្លេសរៀនបានប្រមាណម៉ាត់ហើយអាចនិយាយអង់គ្លេសបានខ្លះអត់មើលនិយាយមើលវាបានបន្ទុករហូតដល់ផ្លេចយកផងវានិយាយអង់គ្លេសមួយម៉ាត់មែនអររាប់ ABC អររាប់ ABC យករាប់ A B C D E F G K L O P Q R S T U Y Z បាត់អស់ខ្លះហើយចឹងបាត់អស់ខ្លះហើយមើលសួស្តីយើងឈ្មោះសួស្តីហើយអង់គ្លេសសួស្តីគេថាម៉េចតែម៉េចតាំងតែអត់ដឹងទេឈ្មោះសួស្តីដល់ពេលអង់គ្លេសគេថាម៉េចអត់ដឹងទេមកអង់គ្លេសគេថា hello សួស្តីណាហ្នឹងហើយអញ្ចឹងឈ្មោះសួស្តីអញ្ចឹងណាហើយរងហើយបានអីញ៉ាំនៅផ្ទះបានអីញ៉ាំបាយញ៉ាំបាយហើយញ៉ាំជាមួយស្អីជាមួយមិនដឹងដែរញ៉ាំជាមួយអត់ដឹងដែរអូយដល់ហើយហើយចេះតែញ៉ាំកើតទេបើអត់ដឹងចូលបើគេដាក់ដុំថ្មទៅបីញ៉ាំដែរចុះញ៉ាំអីចូលញ៉ាំអីចុះញ៉ាំមួយអីញ៉ាំនំញ៉ាំមួយពងទាអីមិនញ៉ាំមួយពងទាអត់មានលុយទិញហាំបឺហ្គឺភីសាអត់មានលុយទិញម្ហូបផ្សេងផ្សេងបានតែញ៉ាំតែជាមួយពងទាមានខ្ញុំទិញម្ហូបអត់មានលុយទិញភីសាអីផងអត់មានលុយទិញពងទាណាប៉ុន្តែមានលុយទិញភីសាហ្នឹងល្មិចភីសាហ្នឹងធ្វើដៃភីសាហ្នឹងរៀងវាមិនម៉េចរៀងម៉េចរៀងភីសាល្មិចវាអត់ដឹងដែរអត់បានញ៉ាំភីសាផងអត់បានញ៉ាំអត់ដឹងទេចាំមិនក៏ស្គាល់ភីសាបើអត់បានញ៉ាំអត់បានដឹងទេមិនបានស្គាល់ដល់ភីសាហើយអត់មានលុយទិញភីសាហើយចុះរងៃនៅជាមួយម៉ាក់ហើយទៅមានស្ដាប់ដំបូនតូនមានម៉ាក់ហ៎ម៉ាក់មានប្រកបគាត់អូនឲ្យធ្វើអីខ្លះម៉ាក់មានប្រាប់ថាម៉េចខ្លះប្រាប់ថាអត់ដឹងផងហើយល្មីបានចេះតែប្រាប់អត់ដឹងផងប្រាប់ឲ្យធ្វើអីខ្លះដូចនៅផ្ទះហោអឺកូនដល់ម៉ោងញ៉ាំបាយមុននឹងញ៉ាំបាយលាងដៃលាងអីចឹងណាមានប្រាប់ទេប្រាប់ថាម៉េចខ្លះប្រាប់ថាលាងដៃរួចហើយញ៉ាំបាយហើយមានប្រាប់អូនឲ្យមើលសុភៅឲ្យមើលអីហ៎ប្រាប់ឲ្យមើលសុភៅមានប្រាប់ឲ្យទៅសេអីហ៎ឲ្យហើយមានប្រាប់កុំឲ្យលេងនេះកុំឲ្យលេងអាកែមលេងទូរស័ព្ទហ្នឹង
ម៉ាក់មានហាមកុំឲ្យសើលេងទេអត់លេងទេអត់ឲ្យលេងទេហ៎អត់ឲ្យមើលអីហីអើខ្លាចខូចភ្នែកអីចាឲ្យមើលសភៅអ្នកគ្រូខ្ញុំមិនឲ្យមើលឲ្យមើលតែសភៅបានមិនឲ្យមើលតុក្កតាឯងមិនឲ្យមើលណែទូរស័ព្ទតុក្កតាអញ្ចឹងណាវាខូចភ្នែកចាំដល់អាយុ 4-10 ឆ្នាំចាំមើលណាចាអើហើយទៅពេលទៅរៀនបានណាជូនទៅទៅមួយចាយចាយចាយពីរនាក់ចាយពីរនាក់ហើយចាយនោះគេជិះស្អីទៅដើរទៅដើរអូទៅដើរមួយចាយពីរនាក់ហើយដើរមានប្រយ័ត្នប្រយែងយត់ដល់ពេលឃើញដានឲ្យកលាការជួយដោះឡើងគាត់ហើយក៏ថោសទោសគាត់ទៅហើយហើយណាមួយគាត់នេះមានទោសអីហើយក៏ទៅគាត់ចង់ពីការផងប្តីខ្ញុំគូផនយត់ហើយឲ្យកលាការតលហើយទៅក៏ឲ្យនៅក្រៅផងគាត់មានមនុស្សជាប់នឹងជាប់ខ្លួនឲ្យគាត់ដល់ឡើងគាត់ឲ្យមានភាពបាលមនុស្សគាត់ខ្ញុំសូមអរគុណកលាការទាំងអស់ឲ្យប៉ាខ្ញុំចេញមកខ្ញុំចង់ជួបប៉ាណាខ្ញុំនឹកប៉ាណាកុំចាប់ប៉ាខ្ញុំដាក់គុកឲ្យប៉ាខ្ញុំដោះឡាយមកវិញមក